ភ្លៀងហើយនេះភ្លៀងរហូតហើយអត់ដល់ហើយឈរកូនដើមឈើដល់ពេលហើយខ្ញុំដើរមកមើលតង់គេក៏មកអីតាមខ្ញុំដល់ពេលខ្ញុំឡើងកម្លាំងតង់យូរពេកខ្ញុំម្នាក់ឯងហ៎ដៃម្ខាងនេះដាក់អឺកម្លាំងដៃម្ខាងបាំងឆាត់ចឹងណាយូរពេកគេនាំគ្នារត់ទៅបាត់អស់ទៅនៅសល់តែលៀងហើយវាខ្មៅទៅជ្រោកខ្ញុំដាក់បណ្ដោះចេញចេះសិនព្រោះតង់ហ្នឹងយើងមានជីកបកគោដែរក៏តែខ្ញុំក៏ដកចេញដោយសារថាខ្ញុំមិនណាត់សត្វឃើញតែស្នាមរបួសដាច់ឈាមរយៈពូករយៈចើចងអីក្បាលអីចឹងណាដល់ចឹងទៅខ្ញុំខំហើយកណ្ដុងទឹកក៏យកទៅបាត់នេះខ្ញុំដកតង់ទៅណាកណ្ដុងទឹកមកវិញនេះនេះកណ្ដុងទឹកហ្នឹងខ្ញុំដាក់រាល់ថ្ងៃវាយកទៅឲ្យព្រឹកវិញខ្ញុំងាប់ដល់5កន្លះព្រឹកមកឃើញគេយកកណ្ដុងហ្នឹងមកវិញតែខ្ញុំអត់ហ៊ានចូលចិត្តទេខ្ញុំអត់ហ៊ានចូលមកខ្ញុំថតពីមុខខ្ញុំស៊ូមហើយបើខ្ញុំខឹងយ៉ាងចឹងយកកណ្ដុងទឹកឲ្យអត់ទឹកអត់បានទេសត្វទៅវាវាសេកទឹកណាខ្ញុំត្រូវយួរមកឡើងចុកដៃខ្ញុំចង់បាក់ដៃយួរទឹកមកវាចេះតែចាក់ទឹកឲ្យវាយកកណ្ដុងបានរហូតទៅហើយសត្វរបួសរហូតចឹងណាបានខ្ញុំហ៊ានថាគេវាយដោយសារខ្ញុំឃើញដំបងបាក់អីចឹងឈរជ្រុំអីក្នុងតង់ចឹងរហូតដល់ហើយចឹងមានន័យថាភ្លៀងមកសត្វនៅក្នុងតង់វាវាយចឹងបានខ្ញុំសន្មតថាសត្វហ្នឹងមានពួកហ្នឹងវាយហើយគ្នាគ្មានបានឈោកទេហើយរឿងមួយទៀតមានក្មួយក្មួយក៏ឆ្ងល់ថាមិនបានមិនពឹងអីអង្គការសង្គ្រោះសត្វឲ្យជួយសត្វហ្នឹងចឹងណាខ្ញុំពឹងមិនមែនមិនពឹងទេខ្ញុំពឹងតាំងពី account TikTok ខ្ញុំមុនមុននោះខ្ញុំបីខាងហ្នឹងឯង TikTok គេបានចោលខុសគោលការណ៍ចឹងទៅខ្ញុំពឹងគេពីបីអង្គការនោះអង្គការខ្លះគេថានឹងមកជួយមកយកទៅឲ្យរួចចាស់ថ្មីឲ្យកូនកូនអស់ហ្នឹងចឹងណាព្រោះបាត់អីកូនកូនអស់ហ្នឹងវានៅហាភ្លៀងជាផ្សារទូទូចូលវាកើតក្នុងព្រៃដល់វាចេញមកចឹងខ្ញុំក៏ឃើញវានៅហាភ្លៀងហាខ្យល់ចឹងទៅខ្ញុំចង់ចាប់វាទៅផ្ទះដែរតែវាឲ្យចាប់ទៅវារត់អានេះវារត់ចូលព្រៃនោះព្រៃនោះវារត់ចូលចឹងហើយខ្ញុំពិបាកលុកព្រៃឲ្យទៅបន្លាខ្ញុំចាប់វាបានវានៅហាភ្លៀងហាក្តៅមួយម៉ែវានឹងលុកឈើចឹងទៅតែខ្ញុំក៏ឃើញចាស់ដៃគេខ្ញុំសុំចាស់ដៃធ្វើតង់បើកាលនោះខ្ញុំធ្វើតង់អាកូនទូទៅនឹងអត់ស្លាប់ទេវាថោធ្វើបានហើយបងប្អូនលឿងនោះ4នាក់ទាំងអស់នៅតែលឿងមួយមួយថ្ងៃហ្នឹងអីអង្គការហ្នឹងខ្ញុំធ្វើចូលក្រុមសត្វផងខ្ញុំតែធ្វើ TikTok ផងសុំឲ្យគេជួយបើថាមិនបានអាធំធំឲ្យយកទូទូជួយចាប់ព្រោះគេមានឧបករណ៍ចាប់ចឹងណាហើយខ្ញុំតែឯងសុខសាន្តហ្មងគេគេសុំលេខគ្នាតំណាក់តំណងគ្នាហើយគ្មានឃើញណាគេមកទេខ្ញុំបានឲ្យតែគេជួយកូនកូនអស់ណាឲ្យគ្នាមានចម្រោកទេព្រោះខ្ញុំអត់មានអីដៃចំសត្វទេផ្ទះខ្ញុំទូចធម្មតាចឹងណារាល់ថ្ងៃតែឆ្មាមកមុខផ្ទះនឹងចង់50អ្នកភូមិគេទៅផ្ទាល់ខ្ញុំចង់ងាប់អារឿងឆ្មាហ្នឹងតែវាអត់នៅក្នុងផ្ទះខ្ញុំទេវាមករត់ទៅចំណៃចឹងណាខ្ញុំដាក់ចំណៃមុខផ្ទះឲ្យវាស៊ីចឹងទៅវាដឹងចេះតែមកខ្ញុំចេះតែអាណិតសត្វហ្នឹងគេខឹងខ្ញុំអាខ្លះទៅគេជេរខ្ញុំក៏មានដែរខ្ញុំខ្ញុំរកអង្គការណាជួយកូនកូនអត់បានទេចឹងខ្ញុំជួយទៅតាមលទ្ធភាពដែលខ្ញុំអាចទៅបានហើយខ្ញុំមិនអ្នកមានទេណារាល់ថ្ងៃខ្ញុំចាស់ហើយខ្ញុំផ្ដាច់ពីមាត់ពីកទេលុយកូនឲ្យទិញទួចហ្នឹងខ្ញុំមិនដែលហ៊ានចាយទេជុំចូលឆ្នាំអីក៏ដោយក៏ខ្ញុំនៅថាទៅណាមិនរួចដោយសារនេះអញញងមិនមែនប៉ុណ្្នឹងទេអីនិយាយពីម្ដុំហ្នឹង3 10តែវាស្លាប់អស់3អាទូទូហ្នឹងដែលវាចេះស៊ីបាយហ្នឹងវាស្លាប់អស់3វាត្រូវភ្លៀងត្រូវខ្យល់ពេកហ៎នៅតែធំធំនេះមួយនេះស្អីទេនេះបាទបើគេជួយបានណាខ្ញុំអរណាខ្ញុំផុតទុកផុតភ័យហើយរាល់ថ្ងៃនេះនៅសម្រងរ៉ាប់មានទៀតខ្ញុំអត់បានយកទៅដាក់ខ្ញុំឲ្យទៅតដុកមកទៅដែរហើយនៅសម្រងរ៉ាប់ក៏កំប៉ុនតែឡើយគេចាប់បាត់ខ្លះគ្នាឈឺស្លាប់ខ្លះកាប់កូនលងទឹកស្លាប់ខ្លះហើយថាវេទនានោះហើយខ្ញុំជួយទៅតាមលទ្ធភាពទេខ្ញុំមិនថាបើមិនឲ្យស៊ីសោះគ្នាសង្ឃឹមស្អីគេមានតែដៃវាលចឹងហើយមិននៅចិត្តផ្សារណាចឹងវាអត់ដឹងសារទេគ្នាមានតែពងលើខ្ញុំនឹងហើយលទ្ធភាពខ្ញុំរាល់ថ្ងៃខ្ញុំខ្សត់ខ្សោយណាស់តែខ្ញុំនៅតែបដលលូនដើម្បីធ្វើម៉េចឲ្យមានចំណៃឲ្យសត្វមិនថាកំសត់ស៊ីណាឈ ឆ្មាផងឆ្កែផងក៏ឆ្មាចំណៃគ្រាប់ផងកមួយខែអស់មួយបែកន្លះនឹងរិះហរិះខាំផងនឹងខ្ញុំនិយាយអត់ត្រង់មិនខ្ញុំមិនពឹងទេខ្ញុំពឹងតែគេសន្យាខ្យល់វាសបោគេសន្យាខ្យល់ណាអញ្ចឹងសត្វហ្នឹងវានៅតែអញ្ចឹងអត់ដែរហ្នឹងឯងហើយមានតែខ្ញុំម្នាក់គាត់នៅស្រុកនេះដែលខ្ញុំដាក់ចំណៃឲ្យគេហ្នឹងគ្មានអ្នកណាគេមានចិត្តទេកុំឲ្យតែគេដូចថាផ្ដាំទាខ្ញុំវិញផងអារឿងដាក់ចំណៃឲ្យសត្វអនាថាហ្នឹងណាពេលមករយៈនេះចូល6ខែជាង7ខែហ្នឹងបានតែម៉ៃតែម៉ៃលក់អើសាច់អាំងបែបចិនអផ្សារអូស័យគាត់ឃើញខ្ញុំធ្វើ TikTok ហ៎គាត់ជួយឧបត្ថម្ភក្បាលមាន់ហ្នឹងគាត់ឲ្យអត់យកលុយទេយើងយើងហត់ទៅទឹកដឹកយកមក3ថ្ងៃទៅយកម្ដងអញ្ចឹងណាហ្នឹងហើយខ្ញុំក៏ទិញខ្លះចឹងទៅសាច់នេះសាច់នោះត្រីអង្គចំណៃឆ្មាអញ្ចឹងទៅខ្ញុំមិនដឹងថាខ្ញុំទៅថាจะពាក់កម្មអីនឹងពួកគេដែរទេបានខ្ញុំនឹងជាប់មិនប៉ុណ្ណេះទេដើរបាត់អស់ហើយនេះនេះអងាចិត្តរាំងភ្លៀងនេះគេមកបានប៉ុណ្ណេះគ្នានេះចង់បានថាខ្ញុំមិនអត់តែមានគេជួយយកទៅទៅទៅឲ្យមានម្ចាស់ថ្មីហ្នឹងខ្ញុំអខ្ញុំព្រោះថាខ្ញុំបានធូរចិត្តបន្តិចកុំឲ្យខ្ញុំហត់ពេលរាល់ថ្ងៃនេះ។